ពីវេទិកាអធិបតីនៃពិធីបើកសន្និបាតกระทรวงមហាផ្ទៃសម្តេចក្លាហោមសខេងបានលើកឡើងអំពីសមិទ្ធផលសំខាន់ៗដែលกระทรวงសម្រេចបានក្នុងឆ្នាំ2021ជាពិសេសការថែរក្សាសន្តិសុខស្នាប់ធ្នាប់សាធារណៈសวัสดิភាពសង្គមនិងការផ្តល់សេវាសាធារណៈជួនប្រជាពលរដ្ឋទន្ទឹមនឹងសមិទ្ធផលឆ្នាំចាស់សម្តេចបានគូបញ្ជាក់ថា នៅឆ្នាំ2022នេះក៏មានបញ្ហាប្រឈមមួយចំនួនដែលទាមទារឲ្យថ្នាក់ដឹកនាំនិងមន្ត្រីប្រឈមការដោះស្រាយ។បើតាមសម្ដេចក្លាហោមបញ្ហាប្រឈមទាំងនោះរួមមានអង្គភាពភិវរៈកម្មឧក្រិតកម្មឆ្លងដែនសកម្មភាពផលិតចរាចរណ៍ជួញដូរគ្រឿងញៀនខុសច្បាប់សកម្មភាពជួញដូរមនុស្សបတ်ល្មើសបច្ចេកាវិទ្យាបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់ពិសេសនិន្នាការនៃការលួចប្រព្រឹត្តប្រាសាទគីមីផ្សំដោយផលិតគ្រឿងញៀនខុសច្បាប់ត្រង់ត្រីធំគ្រោះថ្នាក់ចរាចរណ៍។ ការជញ្ដោមនុស្ស activities ផ្លូវភេទផលិតផលคลែងคล้ายនឹងអនគនភាពអង្គើលួចមនុស្សគៀតដោយចេតនាអង្គើហង្សាការរំលោភសេពសន្ថវៈនិងការបំពៀនខាងផ្លូវភេទជាដើមដែលលេចបញ្ហាប្រឈមក្នុងការងារកំណត់តម្រងវិមាចកានិងវិសហមាចកាសម្ដេចក្រឡាហោមបានកត់សម្គាល់អំពីការលំបាកក្នុងការស្វាស្វែងរកការស្រស្ស្រួលឯកភាពគ្នានៃដំណើរការផ្ទៃមុខងារនិងធនធានពីផ្នែកចិត្តទៅផ្នែកក្រមចិត្ត ព្រមទាំងសមាជិកយល់ដឹងរបស់មន្ត្រីជំនាញអំពីប្រព័ន្ធវិមជ្ឈការនិងវិសហមជ្ឈការទាំងគម្រិតមន្ត្រីតាក់តែងគោលនយោបាយច្បាប់លិខិតបទដ្ឋាននានានិងមន្ត្រីអនុវត្តគណៈកាងារផ្សេងទៀតដែលនៅមានការប្រជុំនិងខ្វះខាតនោះត្រូវបានសម្ដេចបន្តថាគឺការប្រជុំនិងការខ្វះខាតដែលកាយលម្អឬមានការពង្រឹងសមត្ថភាពប៊ីជីជីវៈដល់មន្ត្រីទាំងរដ្ឋបាលស៊ីវិលនិងនគរបាលជាតិ ការលើកកំពូលមនស្សការវិជីវៈការគ្រប់វិណីនិងប័ណ្ណបញ្ជាផ្ទៃក្នុងតាមអង្គភាពការលើកកំពូលដំណឡាភិបកញ្ញនយភាពឬការគ្រប់គ្រងដឹកនាំអង្គភាពក្នុងការຈັດចៃងការងារនានាផ្អែកតាមទូនីតិភារកិច្ចរបស់អង្គភាពនីមួយៗ រាល់បញ្ហាខាងលើនេះត្រូវបានសម្តេចឧបនាយករដ្ឋមន្ត្រីបញ្ជាក់ជូនអង្គសន្និបាតអំពីការទៀមទាត់ពង្រឹងការបដិញ្ញាចិត្តរួមគ្នាពុះពៀរជំនះដោះស្រាយលើកកម្ពស់គុណភាពប្រសិទ្ធភាពនៃការងារក្នុងក្របខណ្ឌទូនីតិភារកិច្ចនឹងការទទួលខុសត្រូវរបស់ក្រសួងមហាផ្ទៃដើម្បីបម្រើផលប្រយោជន៍នឹងប្រជាជន សូមបញ្ជាក់ថាសន្និបាតត្រួតពិនិត្យលទ្ធផលការងារឆ្នាំ2021និងទិសដៅការងារ2022របស់ក្រសួងហាផ្ទៃនឹងប្រព្រឹត្តទៅរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី22ដល់ថ្ងៃទី23ខែកុម្ភៈនេះតាមគម្រងសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានឹងអញ្ជើញជាអធិបតីបិទសន្និបាតខ្ញុំរ៉ែនរតនភិមអិនភ្នំពេញ